នាងខ្ញុំសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់ដែលបានចូលមកក្នុង Channel របស់នាងខ្ញុំគឺអ្នកនិទានរឿងផ្សងព្រេងសូមប្រិយមិត្តមេត្តាជួយគាំទ្រដល់ Channel YouTube អ្នកនិទានរឿងផ្សងព្រេងដោយគ្រាន់តែចុច Like Share Subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវរឿងនិទានថ្មីថ្មីភ្លាមៗជារៀងរាល់ថ្ងៃនាងខ្ញុំសូមរងចាំដោយរីករាយទទួលយករាល់មតិរិះគន់ដើម្បីកែលម្អក្នុងខណៈពេលនេះសូមរីករាយជាមួយនាងខ្ញុំនៅរឿងនិទានជាបន្តបន្តដូចតទៅសូមជូនរឿងមិនខ្លាចខ្មោចអាឡិចជាជនជាតិអាល្លឺម៉ង់អាឡិចមករស់នៅស្រុកមួយក្នុងប្រទេសថៃដើម្បីធ្វើការឲ្យសន្តាគារមួយមួយជីវិតអាឡិចមិនដែលដឹងថាអ្វីជាខ្មោចឡងទេព្រោះនៅប្រទេសគេខ្មោចដែលស្លាប់គឺចូលឡអាគីសនីដុតឆេះអស់តែប៉ុន្មាននាទីក្រោយមកអាឡិចមកដល់កម្ពុជាដើម្បីធ្វើការនៅសន្តាគារសាខាមួយរយៈពេលខ្លីមានរឿងកើតឡើងចំពោះអាឡិចព្រោះគេបានជួបខ្មោចនៅក្នុងសន្តាគារនេះជាសន្តាគារដែលសង់លើដីគោកពីសម័យប៉ុលពតមួយកន្លែងពេលអាឡិចមកដល់គេបានស្នាក់នៅកន្លែងធ្វើការជាបណ្ដោះអាសន្នពេលមកដល់បុគ្គលិកខ្មែរដែលតែងតែត្រូវខ្មោចលងជាញឹកញាប់ក៏ប្រាប់ឲ្យអាឡិចអុជធូបដើម្បីគោរពម្ចាស់ទឹកដីគេក្រវីក្បាលរាត្រីមកដល់អាឡិចដេកមិនបានទេឬសំឡេងច្រៀងនៅក្រៅយ៉ាងរងំគេក៏ខលហៅបុគ្គលិកឲ្យជន់ណាដែលរំខានបញ្ឈប់សកម្មភាពភ្លាមតែគ្មាននរណាបានលឺដោយអាឡិចទេអាឡិចញាក់ស្មាជាមួយកាយវិការហួសចិត្តបទ្វាបន្ទប់សងំកេងទៀតស្រាប់តែស្នូក្រាំងក្រាំងលឺមនុស្សអោសច្រវាក់មិនដាច់ជើងកាត់តាមមុខទ្វាបន្ទប់អាឡិចសម្រេចចិត្តចេញមកគេឃើញស្រីម្នាក់ដៃជើងជាប់ច្រវាក់នឹងខ្នោះហើយមានមនុស្សបណ្ដើរនាងចុះកាមជណ្ដើរដោយអ្នកទោសគេមិនខ្លាចទេក៏ទាញទូរស័ព្ទក្នុងបន្ទប់ទៅប្រាប់បុគ្គលិកឲ្យប្តឹងប៉ូលីសថាមានឧក្រិដ្ឋកម្មតែម្នាក់ៗអះអាងថាគ្មានរឿងនេះកើតឡើងនៅទីនេះទេមិនអាចទៅរួចឡើយអាឡិចក៏កាន់តែឆ្ងល់ចោះហេតុអ្វីក៏ម្នាក់ៗមិនជឿអ្វីដែលគេឃើញអាឡិចទំរេតខ្នងស្រាប់តែដៃមួយចេញពីក្នុងជញ្ជាំងគេស្ទុះទៅមើលដោយមិនខ្លាចគេកាន់តែឆ្ងល់តើនេះជាអ្វីគេខលហៅបុគ្គលិកមកមើលតែដៃនោះក៏បាត់ទៅបុគ្គលិកក៏ប្រាប់អាឡិចថាអ្នកឯងត្រូវខ្មោចលងហើយអាឡិចមិនជឿឡើយគេក៏បន្តការសម្រាក់របស់គេលោកបានមួយស្របក់ស្រាប់តែគេភ្ញាក់ឡើងត្រជាក់ត្រជាក់គេលាក់មកលើការ៉ូតាំងពីពេលណាដែលពីមុនមកគេមិនធ្លាប់សោះគេនៅតែមិនខ្លាចឡើយដេកវិញធ្វើហីលើកនេះគេមានអារម្មណ៍ថាខ្យល់បក់ប៉ះរាងកាយគេអាឡិចហួសចិត្តខ្លួនគេមកដល់ក្រៅបន្ទប់ពីពេលណាមនុស្សខ្លាចបែរជាខ្មាស់ទៅវិញបើមាននរណាដឹងថាគេមកមើលដីក្រៅបន្ទប់យកមុខទៅទុកឯណាទេគេរុញទ្វារចូលទ្វារជាប់គន្លឹះគេក៏ប្រុងហៅចុះទៅបុគ្គលិកឲ្យមកជួយបើកឲ្យបាន3ជំហានទ្វារបន្ទប់ប្របើកឯងឯងគេងាកមើលក៏ដើរចូលទៅវិញដោយមិនខ្លាចសោះបើកភ្លើងក៏មិនភ្លឺស្រាប់តែមួយសន្ទុះក្រោយមកក៏ភ្លឺវិញភ្លាមគេសម្រេចចិត្តដើរទៅបិទភ្លើងចាក់គន្លឹះយ៉ាងណែនហើយទាញថ្នាំងងុយដីមកលេបជាច្រើនគ្រាប់ដើម្បីកុំឲ្យភ្ញាក់ទោះនរណាធ្វើអ្វីក៏លែងខ្វល់ដែរព្រឹកឡើងអាឡិចក៏មកដេកនៅអាងហែទឹក
បុគ្គលិកសណ្ឋាគារដាស់គេគេក៏សួរថាហេតុអ្វីបានជាខ្លួនគេមកនៅទីនេះគេក៏នឹកឃើញព្រឹត្តិការណ៍ពីយប់មិញគេនិយាយប្រាប់អ្នកគ្រប់គ្នាថាគេជួបព្រឹត្តិការណ៍ចម្លែកតែគេមិនភ័យឬខ្លាចទេនិយាយតែញញឹមហើយក៏មិនខ្វល់ពីមនុស្សដែលនិយាយថាគេត្រូវខ្មោចលងដែរម្នាក់ម្នាក់ខ្លាចជំនួសគេទៅវិញបើអ្នកជាអាឡិចអ្នកយល់យ៉ាងណាអាឡិចប្រាប់ខ្ញុំថាគេរីករាយណាស់ដែលបានមកនៅកម្ពុជានឹងជួបរឿងដ៏ចម្លែកគេចង់ជួបណាស់តើអ្នកទាំងអស់គ្នាចង់ជួបដូចគាត់ទេនាងខ្ញុំសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់ក្នុងការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានស្ដាប់នៅរឿងនិទានក្នុង Channel YouTube គឺអ្នកនិទានរឿងផ្សងព្រេងនាងខ្ញុំរងចាំដោយរីករាយក្នុងការទទួលយកនៅរមតិរីកនកែលម្អគ្រប់ពេលវេលាសូមជូនពរមានសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលាសូមជម្រាបលា